ចាគឺយើងយកសរសៃសក់ទៅកក់សាប៊ូសាប៊ូអីក៏បានដែរលើកលែងតែសាប៊ូសារជាតិហឹរចាវិធីសាស្ត្រការអ៊ុតបូក VIP នេះគឺសម្រាប់សក់ដែលមុំខ្លាំងយើងពិបាកអ៊ុតជើងអ៊ុតហត់នឹងប្រើវិធីសាស្ត្រនេះគឺយើងងាយស្រួលការអ៊ុតហើយយើងសេវកម្លាំងហើយវិធីលាបទឹកថ្នាំដូចនៅខាងក្រោមហ្នឹងគឺយើងលាយបែបនេះណាយើងលាយជាមួយទឹកថ្នាំអ៊ុតជាមួយនឹងសេរ៉ូមហើយនឹងស្ប៉ាដើម្បីជួយយើងប្រើស្ប៉ាដើម្បីឲ្យកាត់បន្ថយអាមញាក់កុំឲ្យពេលដែលយើងប្រើទៅប៉ះពាល់សរសៃសក់តូចតូចដែលខ្លីៗអញ្ចឹងយើងលាយទឹកថ្នាំហើយយើងកូរឲ្យសព្វបែបនេះរួចយើងយកទៅឡើងនឹងប៉ុន្តែមុននឹងយើងឡើងលើសក់គឺយើងលាបក្រាលបាត់ខាងក្រោមសិនជាវីតាមីនជួយសរសៃសក់ការពារសរសៃសក់កុំឲ្យលាបទឹកថ្នាំទៅចារបៀបការលាបទឹកថ្នាំគឺយើងលាបបែបនេះដាក់ឲ្យស្បឺនហើយសិតឲ្យស្អាតហើយទម្លាក់15នាទីយកមកឆែកសក់បែបនេះណារបៀបឆែកសក់គឺយើងសិតមកសសុំមកសុំហើយយើងសិតបញ្ជាក់ណាលាបទឹកថ្នាំត្រូវការពារឲ្យដល់គល់និងចុងទេទុក1សង់ទីម៉ែត្រពីចុងហើយនឹងគល់ទុកសរសៃសក់ដល់មកកន្លះម៉ោងទាញមើលយឺតបានល្អហើយយកទៅកក់សក់ជាក់ណាកក់សក់អត់ប្រើស្ប៉ាទេរួចយើងយកមកឡើងទឹកថ្នាំជួលដាច់តក់ទឹកយើងឡើងទឹកថ្នាំឡើងទឹកថ្នាំហើយមានម៉ាស៊ីនចូលម៉ាស៊ីនអត់ម៉ាស៊ីនគឺយើងអត់ទុកកន្លះម៉ោងទៅ។